តើវងចាំជួយទៅទួតរ៉េនអីឡើងកាត់ខ្លួនឯងហ៎ឡើងនេះឡើងនេះឡើងនោះមុតក្បាលអូយមុតក្បាលមុតមកឡើងនេះចូលនេះហើយទៅចូលឡើងអូយចាំខ្លួនកាត់សំបុលអូសុំសុំកាន់ក្បាលខ្លួនមកចាំសិនអីកាន់ខ្ញុំកាត់តែអ្នកពេញមកកាត់ត្រីមកកាត់ត្រីកាត់ទីឡើងឡើងមកត្រឹងហ្នឹងលោកឡើងប្លោះគេក្រាច់ឈោះសំបុលបងអត់ទៅយកកាន់ជំនួសអោពួកនេះកាន់អូថតអស់អីផោះទៅលុយហ្នឹងកាត់ត្រែងខ្លួនឯងកាត់កាត់មកបាត់គោគោគោបាត់អត់ទៅហ្នឹងកាត់ទៅកាត់ទៅណាឈប់ហោកន្លែងឈោះឈោះឈោះត្រឹងឈោះមិនដល់ទៀតអូកន្លែងអង្គុយហ្មងអើគួយគួយអីយ៉ាងចឹងចឹងគោឈោះកំចុងចុងម៉ែទៅគោគិយឹងយឹងយឹងហេទៀតអឺកំចុងបាក់មិនក្បក់ឡើយចឹងទៅកាត់ត្រែងទៅផោះប្រាប់ណូកាត់កាត់តែកាត់ចូលដៃអញ្ចឹងនឹងលួយដៃបាត់លោះហើយដាច់ដៃលើយអូចាំទៅទួលអូទុំអស់ហើយកាត់មកយកពីរយកទុំអស់ហើយបងប្អូនអើយត្រូវការកម្ងមើលនេះកាត់ខ្លួនឯងហ្មងអីអស់ទុះហើយណាកាត់នឹងដោយសារតរ៉េនគេវាចាស់ខ្លាំងហើយត្រូវកាត់ទាំងអស់ហើយដោយសារយើងកាត់ចិត្តអស់ហើយណាដោយសារតែប៉ុណ្្នឹងក្របឯងបានកាត់ខ្លួនឯងហ្នឹងកាត់យករបីឯងកាត់ហ្នឹងកាត់មកកាត់មកបាច់កោះកាត់និយាយហើយកាត់ដាប់ដាក់នឹងកាត់ចឹងកាត់មុតដៃហ្នឹងហើយនឹងកាត់ចេញកាត់ចូលដៃដៃហើយកាត់អស់នោះខ្ញុំនោះនោះដាក់មកអមើលអស់ហើយអស់ហើយកាត់អស់អូខាត់ដៃហ្នឹងហត់ហ្នឹងប៉ុណ្ណឹងអីមកហត់ហ្នឹងអត់ហត់ហើយធ្វើម៉េចឥឡូវទៅវិញចាំធោចាំធោខ្ញុំកាត់តម្លាក់ឯណាអើទៅហើយយ៉ាត់ត្រូវក្បាលនិយាយគ្នាហើយអីទេបាក់ទៅតិចទៅក្បាលយ៉ាងច្រើនហូរឈាមឯងហោះមួយទៀតចាំធោអាទៅអើយយ៉ាងបច្ចេកទេសគេអញ្ចឹងឲ្យអ្នកប្រអញ្ចឹងណមួយទៀតធោមួយទៀតអស់បើហើយតែម្ដងទៅបងប្អូនក៏មកមិនខំចំណងទេតែខ្ញុំមិនឆ្ងាញ់ហើយធម្មជាតិប្រើជីអាចជាវអើយហេអស់លីងមកដល់លីងមកដៃហូរលីងតាមប៉ុតទៅជំនាញឡើងកាត់ទូរេនេះទេតែចង់ធ្វើវាណាស់ចង់ឡើងចង់បេះគ្រប់បែបយ៉ាង1.2 3គីឡូហើយនេះចាបងប្អូនកំងវឺតវឺតចាចំការនេះខ្ញុំគឺបើចង់បងប្អូនមកលេងគឺលក្ខណៈងាយរត់ណានៅលើផ្លូវធំហ្នឹងតែម្ដងហួសពីស្ពានអូចម្រងណាបងប្អូនចាមានឈ្មោះថាចំការធម្មជាតិខៀនណៃចាបងប្អូនពិសាទូរេនដោយសុវត្ថិភាពហើយមានទំនុកចិត្តខ្ពស់ 100% ចាអត់មានសារជាតិថ្នាំអត់មានសារជាតិគីមីធ្វើឲ្យទូរេនទុំចាគិតពីសុខភាពបងប្អូនទាំងអស់គ្នាណាក៏ដូចជាសុខភាពនាងខ្ញុំដែរនាងខ្ញុំដាំសម្រាប់តែញ៉ាំទេចឹងលក្ខណៈត្រង់ទ្រីគ្រួសារប៉ុណ្ណោះចាធានាថាសុវត្ថិភាពហើយធានាថាទូរេនរសជាតិឆ្ងាញ់មែនទែនបែកខ្ទិះតែម្ដងអរគុណទៀតនៃការគ្រប់គ្រងចំការធម្មជាតិខៀនណៃ